ាយឧត្តមអភិសន្តិបណ្ឌិតលើកទឹកចិត្តក្រុមហ៊ុន CRBC ដែលអភិវឌ្ឍផ្លូវលបឿនលឿនភ្នំពេញព្រះសីហនុពង្រីកការវិនិយោគថ្មីថ្មីបន្ថែមទៀតនៅកម្ពុជា KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាអាយុដាមអភិសន្តិបណ្ឌិតសសុខាអបនយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានមានប្រសាសន៍កោតសរសើរចំពោះភាពលេចធ្លោនៃការវិនិយោគផ្នែកហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជារបស់ក្រុមហ៊ុន CRBC ពិសេសចុងក្រោយនេះគឺការអភិវឌ្ឍផ្លូវលបឿនលឿនភ្នំពេញព្រះសីហនុដែលជាគម្រោងទី1និងជាប្រវត្តិសាស្ត្រនៃកម្ពុជាប្រមុខក្រសួងមហាផ្ទៃកម្ពុជាក៏បានមានប្រសាសន៍លើកទឹកចិត្តក្រុមហ៊ុន CRBC ពិនិត្យសក្តានុពលថ្មីៗដើម្បីពង្រីកការវិនិយោគបន្ថែមទៀតក្នុងឱកាសជួនលោកយ៉ាងជីអគ្គនាយកនៃក្រុមហ៊ុនសាជីវកម្មថ្នល់និងស្ពានចិន CRBC ប្រចាំកម្ពុជានិងសហការីសម្របសម្រួលដោយអាយុដំខាន់ម៉ាណេរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនចូលជួបសម្ដែងការគួសមនៃរសៀលថ្ងៃទី5ខែកក្កដាឆ្នាំ2024នេះអាយុដាមអភិសន្តិបណ្ឌិតបានចូលរួមអបអរសាទរចំពោះសមិទ្ធផលផ្លូវនិងស្ពានសរុបរាប់ពាន់គីឡូម៉ែត្រដែលក្រុមហ៊ុនបានចូលរួមអភិវឌ្ឍជាមួយរាជរដ្ឋាភិបាលកម្ពុជាចាប់ពីឆ្នាំ2001ក្នុងនាមសម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាអាយុដាមអភិសន្តិបណ្ឌិតក៏បានថ្លែងអំណរគុណក្រុមហ៊ុន CRBC ដែលបានផ្តល់អំណោយមនុស្សធម៌ប្រយុទ្ធនឹងជំងឺ COVID-19 ដោយបរិច្ចាគប្រាក់ចំនួន $130,000ដល់រាជរដ្ឋាភិបាលនិងកាកបាទក្រហមកម្ពុជានិងចូលរួមគាំទ្រថវិកាដល់មន្ទីរសាធារណការនៅដូចជញ្ជូនខេត្តបាត់ដំបងរួមទាំងការកសាងវិទ្យាស្ថានបណ្តុះបណ្តាលបច្ចេកទេសសាធារណការនៅដូចជញ្ជូនព្រមទាំងបានផ្តល់អាហារូបករណ៍ជាច្រើនកន្លែងដល់សិស្សនិងនិស្សិតកម្ពុជាក្រៅពីនេះអាយុដាមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីក៏បានជម្រាបជូនអំពីគោលនយោបាយនិងយុទ្ធសាស្ត្របញ្ចកោណរបស់រាជរដ្ឋាភិបាលសក្តានុពលនៃច្បាប់វិនិយោគថ្មីព្រមទាំងការធ្វើវិមជ្ឈការផ្ទេរសិទ្ធិសម្រាប់គម្រោងវិនិយោគតម្លៃ $500,000ចោះទៅឲ្យរដ្ឋបាលរាជធានីខេត្តដើម្បីផ្តល់ឱកាសពង្រីកសក្តានុពលទាក់ទាញគម្រោងវិនិយោគនៅថ្នាក់ក្រោមជាតិអាយុដាមអភិសន្តិបណ្ឌិតក៏បានស្នើក្រុមហ៊ុនចិនចូលរួមផ្សព្វផ្សាយពីសក្តានុពលទេសចរណ៍របស់កម្ពុជាទៅកាន់សាធារណជនចិននិងពិភពលោកផងដែរលោកយ៉ាងជីអគ្គនាយកនៃក្រុមហ៊ុនសាជីវកម្មថ្នល់និងស្ពានចិន CRBC ប្រចាំកម្ពុជាបានថ្លែងអំណរគុណអាយុដាមអភិសន្តិបណ្ឌិតដែលអនុញ្ញាតជូនលោកនិងសហការីបានចូលជួបសម្ដែងការគួរសមលោកអគ្គនាយកបានជម្រាបអាយុដាមអភិសន្តិបណ្ឌិតថាក្រុមហ៊ុនសាជីវកម្មស្ពានថ្នល់ចិន CRBC ជាបទសម្ព័ន្ធរបស់ក្រុមហ៊ុន China Communication Construction CCCC ដែលជាក្រុមហ៊ុនជំនាញរចនាសាងសង់និងគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធរូបវន្តនៅប្រទេសចិនហើយក៏បានជាប់ចំណាត់ថ្នាក់ទី63ក្នុងចំណោមក្រុមហ៊ុនកំពូលទាំង500ក្នុងពិភពលោកលោកយ៉ាងជីក៏បានជម្រាបអាយុដាមអភិសន្តិបណ្ឌិតសសុខានៅជំនឿចិត្តខ្ពស់ចំពោះរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្រុមការដឹកនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីក្នុងការធានាលំនឹងសេដ្ឋកិច្ចជាតិស្ថិរភាពនយោបាយនិងបរិយាកាសសន្តិសុខដែលធ្វើឲ្យក្រុមហ៊ុនរបស់លោកមានភាពកក់ក្ដៅក្នុងការបោះជំហានពង្រីកការវិនិយោគថ្មីៗបន្ថែមទៀតជាពិសេសគម្រោងសាងសង់ផ្លូវលបឿនលឿនផ្លូវជាតិនិងស្ពានតួយ៉ាងផ្លូវលបឿនលឿនភ្នំពេញបាវិតភ្នំពេញសៀមរាបនិងក្រុងប៉ោយប៉ែតជាដើមក្នុងឱកាសនោះដែរអាយុដាមអភិសន្តិបណ្ឌិតសសុខាក្នុងនាមសម្ដេចក្រឡាហោមសខេងក៏បានថ្លែងអំណរគុណក្រុមហ៊ុនសាជីវកម្មថ្នល់និងស្ពានចិន CRBC ប្រចាំកម្ពុជាដែលបានបរិច្ចាគជូនអាយុដាមនៅអង្គចំនួន25តោនមីចំនួន200កេះធំជូនក្រុមក្រឡាហោមមនុស្សធម៌បាត់ដំបងនៅអង្គចំនួន15តោនមីចំនួន100កេះនិងជូនរដ្ឋបាលខេត្តព្រៃវែងនៅអង្គចំនួន10តោននិងមីចំនួន100កេះអាយុដាមអភិសន្តិបណ្ឌិតបានចាត់ទុកជំនួយនេះថាពិតជាមានសារៈសំខាន់ក្នុងការឆ្លើយតបនឹងតម្រូវការប្រជាពលរដ្ឋជាពិសេសនៅរដូវទឹកជំនន់ខាងមុខនេះនិងសន្យាប្រើប្រាស់ជំនួយនេះឲ្យបានចំគោលដៅ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ